លុបគីមជុងអ៊ុននឹងដឹកនាំការធ្វើទេម៉ាស៊ីនប្រអិនធឺណិតរឹងសម្រាប់មីស៊ីលលបឿនលឿនជាងសំឡេងប្រព័ន្ធផ្សប័ផ្សាយរដ្ឋកូរ៉េខាងជើង KCNA បានផ្សាយកាលពីថ្ងៃពុធថាមេដឹកនាំកូរ៉េខាងជើងលុបគីមជុងអ៊ុនបានដឹកនាំការធ្វើទេប្រកបដោយជោគជ័យលើម៉ាស៊ីនដំណើរការដោយអិនធឺណិតរឹងសម្រាប់មីស៊ីលលបឿនលឿនជាងគេរយៈចំណាយមួយស៊េរីថ្មីមួយ តាម KCNA ការធ្វើតេស្តខាងលើត្រូវបានធ្វើឡើងកាលពីថ្ងៃអង្គារដោយរដ្ឋាភិបាលមីស៊ីលរបស់កូរ៉េខាងជើងនៅឯមជ្ឈមណ្ឌលបាញ់បង្ហោះប្រ kait រណបសុខាស្ថិតនៅភៀកពីយប់នៅក្នុងប្រទេស KCNA បានឲ្យដឹងទៀតថាលោកគីមជុងអ៊ុនបានចាត់ទុកថាគុនដំឡៃយុទ្ធសាសយោធានៃម៉ាស៊ីនដំណើរការដោយអ៊ីនធឺណិតរឹងសម្រាប់មីស៊ីលលបឿនលឿនជាងសម្ដែងរយៈចម្ងាយមជ្ឈុំសេរីថ្មីនេះគឺមានសារៈសំខាន់ដូចគ្នាទៅនឹងមីស៊ីលប៉ាឡេស្ទីនអន្តរទ្វីប ICBM ដែរ សពបន្ទះថាទីក្រុងភ្នំយ៉ាងការពិឆ្នាំ2023បានអះអាងថាខ្លួនបានដឹកនាំការធ្វើទេចជាបន្តបន្ទាប់លើម៉ាស៊ីនប្រើអន្តរិញសម្រាប់មីស៊ីលប៉ាឡេស្ទីករយៈចម្ងាយមធ្យមហើយការប្រកាសនៅពេលនេះដែរកើតមានឡើងតែមួយថ្ងៃប៉ុណ្ណោះបន្ទាប់ពីលោកគឹមចុងអ៊ុនដឹកនាំការធ្វើទេចប្រព័ន្ធជើងទម្របានក្របរកកែតចម្រុះខ្នាតยะនៅអំពីវិនាវឲ្យกองតាប់របស់លោកពងរឹងការត្រៀមលក្ខណៈសម្រាប់សង្គ្រាម កាត់ធ្វើទេលើបច្ចេកវិទ្យាប្រអន្ធនៈរឹងសម្រាប់មីស៊ីលគឺជាគោលដៅចម្បងមួយរបស់លោកគីមចុងអ៊ុនហាយកូរេខាងជើងកាលពីឆ្នាំមុនបានអាងពីការធ្វើទេដោយជោគជ័យជាលិកដំបងនៅមីស៊ីល ICBM ប្រអន្ធនៈរឹងដែលលោកគីមចាត់ទុកថាជាប្រព័ន្ធគំរើយថ្មីមួយសម្រាប់សមត្ថភាពវាយបកនុយក្លេអ៊ែររបស់កូរ៉េខាងជើង។ បបតាមក្រុមអ្នកជំនាញប្រមីស៊ីលអន្តរណិរឹងមានភាពងៃស្រួរក្នុងការរៀបចំបញ្ញចេញជាមីស៊ីលប្រាអន្តរណិរាវត្បិតវាមិនចាំបាច់បញ្ឆេះប្រេងអន្តរណិរៈមុននឹងបញ្ញចេញនោះទេនេះបបតាមការជិងផ្សាយរបស់ AFP កាត់បន្ធយការតទូទៀនសារធាតុអំបិលឲ្យបានទឹកជាង5ក្រាមក្នុងមួយថ្ងៃឬប្រហែលមួយស្លាបព្រាកាហ្វេមានន័យថា បានកើតបន្ទ oi ការស្លាប់នឹងពីការរាភិបដែលបានដាល់មកពីជំងឺបេះដូងក្នុងគ្រោះថ្នាក់សរសៃឈាមខួរក្បាល